ព្រឹម៉ាត់ចិត្តិមេត្រីกระทรวงធនធានទឹកបានបញ្ជាក់ពីស្ថានភាពអាកាសធាតុចាប់ពីថ្ងៃស្អែកនេះបាទមកกระทรวงធនធានទឹកនឹងអត្តនីយមបានចេញនៅសេចក្តីជូនដំណឹងស្ដីពីស្ថានភាពអាកាសបាទចាប់ពីថ្ងៃទី30ខែវិច្ឆិកាដល់ថ្ងៃទី6ខែធ្នូឆ្នាំ2022 បាទគាត់សូមបានមកចាក់ថាចាប់ពីថ្ងៃទី30ខែវិច្ឆិកាដល់ថ្ងៃទី2ខែធ្នូទទួលរងនៅអធិពលខសាយពីត្រនងសំពីតខ្ពស់បាទបន្តពីថ្ងៃទី3មកដល់ថ្ងៃទី6ខែធ្នូបាទទទួលរងនៅអធិពលពីការប្រ ස ពគ្នារវាងចរឡងនៃសំពីតទៀបរញចូលពីសមុតច័ន្ទខាងត្បូងនិងត្រនងសំពីតខ្ពស់ពីខពងរៀបភិយអៃសានបាទ ស្ថានភាពបែបនេះបាទនឹងធ្វើឲ្យតំបន់ទំនាបកណ្ដាលបាចាប់ពីថ្ងៃទី30ខែវិច្ឆិកាដល់ថ្ងៃទី2ខែធ្នូនឹងអាចមានភ្លៀងតិចតួចហើយបន្តពីថ្ងៃទី3បាទដល់ថ្ងៃទី6ខែធ្នូនឹងអាចមានភ្លៀងនៅក្នុងកម្រិតពីតិចតើបង្គោលលាយឡំទៅដល់កូរិន្ទះបាទចំណែកឯតំបន់ក្រុងរៀបបាចាប់ពីថ្ងៃទី30ខែវិច្ឆិកាដល់ថ្ងៃទី2ខែធ្នូ នឹងអាចមានភ្លៀងតិចតួចបាទហើយបន្តពីថ្ងៃទី3បាទដល់ថ្ងៃទី6ខែធ្នូនឹងអាចមានភ្លៀងនៅក្នុងកម្រិតពីតិចទៅមធ្យមលាយឡំទៅដោយផ្គររន្ទះបាទតន្ទឹមនឹងនោះតំបន់មាត់សមុទ្របាទនឹងអាចមានភ្លៀងនៅក្នុងកម្រិតពីតិចទៅបង្គរលាយឡំទៅដោយផ្គររន្ទះផងដែរបាទបាទអរគុណសម្រាប់ការចូលរួមទស្សនារបស់ប្រិយមិត្តពុកម៉ែបងប្អូនបាទហើយសម្រាប់អ ઠવા ដ្ដនេះគឺបញ្ចប់ត្រឹមតែប៉ុណ្ណឹងបាទសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយៗទៀតបាទ